ចឹងបានគេថាអំពើល្អដែលយើងធ្វើកន្លងមកអំពើល្អដែលយើងធ្វើមកកណោមកកកោកនិយាយទៅភ្លុកដីភ្លុកទឹកណាលក្ខណៈថាគេអត់ចាប់អារម្មណ៍ទេប៉ុន្តែឲ្យចំណុចអាក្រក់របស់យើងទូចមួយគឺគេចាប់អារម្មណ៍តែម្ដងហើយគេចាប់ផ្ដើមជន់ផលិតយើងគេចាប់ផ្ដើមវាតម្លៃយើងគេចាប់ផ្ដើមវិភាគពីជីវិតយើងគេថាយើងចេះចោះអញ្ចឹងណាបាទប៉ុន្តែបើសិនជាយើងធ្វើល្អវិញគឺអត់មានអ្នកចាប់អារម្មណ៍ទេអ្នកនរគ្នាជាក់ស្ដែងខ្ញុំបានឃើញការផុស Facebook មួយរយៈនេះឃើញថាគាត់ចាប់ផ្ដើមធ្វើអ្វីដែលល្អគាត់ចាប់ផ្ដើមធ្វើការងារសង្គមប្រមូលមូលនិធិប្រមូលលុយកាក់អីចឹងណាប៉ុន្តែអត់មានអ្នកសារព័ត៌មានគាត់ចាប់អារម្មណ៍ទេបាទគាត់អត់ចាប់អារម្មណ៍គាត់អត់ផុសហើយក៏អត់ផ្ទុះដែរប៉ុន្តែចំពោះអ្វីដែលគាត់ធ្វើអត់ល្អបាទសារព័ត៌មានទាំងប៉ុន្មានគឺចាប់ផ្ដើមផុសចាប់ផ្ដើមនិយាយទៅគឺការ share ការចែកចាយវីដេអូហ្នឹងគឺស្ទើរតែគ្រប់បាទសារព័ត៌មានអញ្ចឹងហើយបានថាអំពើល្អអត់មានអ្នកឃើញទេប៉ុន្តែអំពើអាក្រក់គឺមានអ្នកឃើញអញ្ចឹងហើយវាជាក់ស្ដែងសង្គមមួយនេះគឺបែបហ្នឹងអញ្ចឹងមានតែយើងធ្វើអ្វីដែលល្អទៅអត់អីទេហ្នឹងហើយ។